បងមើលប្រម៉ូសិនចុះពីតាំងសិនតោះខ្ញុំក៏ប្រាត្រូវដែរពីមុនខ្ញុំរឹសដោបបាត់ឥឡូវមួយកំប៉ុងបាត់អូយបងផាននិតអរគុណបងសម្លាញ់1 2 3 4 5ចាបងនេះប្រាំងកំប៉ុងនេះបងណា1 2 3 4 5សម្លាញ់បងស្អីពេញបេះដូងប្រៃខ្ញុំអត់បួនកំប៉ុងហើយល្អប្រណាអូយអរគុណបងវណ្ណា1 2 3 4 4កំប៉ុង5កំប៉ុងស្ពឹកបងប្រា2នឹងមួយណាក៏ដូចគ្នាដែរបង5កំប៉ុង165ដុល្លារណាបងណា5កំប៉ុង165ដុល្លារបងតេញឥឡូវនេះពេលនេះម៉ោងនេះប្អូនថែមជូតបងមួយកំប៉ុងទៀតអញ្ចឹងស្មើតេញ5ថែម1តេញ5ថែម1យក165ចៃនឹង6 165ដុល្លារចៃ6ស្មើនឹងមួយកំប៉ុង27ដុល្លារ5កាក់បងមួយកំប៉ុង27ដុល្លារ5កាក់បងសម្លាញ់ណាមួយកំប៉ុង27ដុល្លារ5កាក់អូយបងឲ្យតម្លៃនេះគឺធូរថ្លៃអត់ដែលធ្លាប់មានពីមុនមកទេបងអត់ដែលធ្លាប់មានទេបងឲ្យបងចាខ្ញុំអាចនិយាយថាប្រវត្តិសាស្ត្ររបស់ Coosea មួយកំប៉ុង27ដុល្លារ5កាក់មិនដែលមានទេបងម៉ែក៏ថាចាំអូយបងសម្លាញ់ចិត្តអើអូនសុំទោសអូនសុំទោសអូនព្យាយាមធ្វើឲ្យបានល្អអូនផត់អត់ឲ្យបងចាំទៀតទេអូនអត់សុខចិត្តទេតែល្ងាយអូនមានគួងអូនមានកូននាងជូនបងទៀតកូននាងធ្វើពីត្រាវណាកាសដាក់នេះណាតែស្ដាប់ឮខាងនេះវិញសាមាអូខេខែចាអញ្ចឹងប្រម៉ូសិនចូលតម្លៃ2តង់គឺមិនដែលមានអូយអរគុណបងព្រីប៉ាអរគុណបងចាកូនខំព្រីប៉ាចាប្រម៉ូសិនមិនដែលធ្លាប់មានប្រមុនមកចានិយាយចាំទៅគឺសម្រាប់ខ្ញុំនឹងព្យាយាមរៀបប្រម៉ូសិនឲ្យល្អល្អជួយខិតទៅក្រោយតិចរៀបប្រម៉ូសិនល្អល្អជូនបងប្អូនចាទៀតទីទីព្យាយាមរៀបប្រម៉ូសិនល្អល្អជូនអតិថិជនជាទីស្រឡាញ់របស់ខ្ញុំជាកាដូជូនអតិថិជនដែលតែងតែព្យាយាមការពារព្យាយាមជួយព្យាយាមជួយលើកទឹកចិត្តចាដល់ថ្នាក់គាត់និយាយថាបើហ៊ានបិទក្រុមហ៊ុនរបស់ធម្មជាតិបើហ៊ានបិទឃូស៊ីគាត់នឹងបាតកម្មដុតផ្ទះអានេះធ្វើបាបនឹងហ្មងគាត់បាបដុតផ្ទះហ្មងឯងបកែអាក្រក់ឯងបិទគេបិទក្រុមហ៊ុនគេធ្វើបាបគេបិទគូស៊ីបិទក្រុមហ៊ុនគូស៊ីទៅដុតផ្ទះចោលហ្មងអញ្ចឹងនេះគឺជាកាដូជូនអតីតជនជាទីស្រឡាញ់គឺមានការបញ្ចុះតម្លៃដល់ទៅ2តង់ជូនបងប្អូនអរគុណបងលងទាជំរាបសួរបងចាពុបលោកពុបលោកពុបប្រែនកំពង់ធំចាជំរាបសួរលោកពូនៅខាងកំពង់ធំជំរាបសួរលោកពូដល់ក្តីគោរពបងប្អូនខាងកំពង់ធំចាអញ្ចឹងបញ្ចុះតម្លៃដល់ទៅ2តង់នេះបងប្អូនចូលលើគ្នាទេអត់ទេបងនិយាយមែនណាបងអូភិជនអតិជនថ្មីអត់ទាន់ដឹងឯងបើអតិជនចាស់គឺគាត់ដឹងឯងគាត់តែតែទិញអញ្ចឹងគាត់តែតែប្រមូលបងប្រមូលប្អូនគាត់ចាស់គាត់ប្រមូលបងប្រមូលប្អូនប្រមូលអ្នកធ្វើការជាមួយគ្នាចាស់ប្រមូលមិត្តភ័ក្តិចូលលួយគ្នាទិញយកប្រមូលសិនឈុតធំធំចាស់ហើយខ្ញុំរៀបប្រមូលសិនអញ្ចឹងបងក្រុមហ៊ុនរៀបប្រមូលសិនធំដើម្បីបងប្អូនមកប្រើច្រើនគ្នាអូយអរគុណលីលីអរគុណលីលីសម្រាប់ចាត់ចាអញ្ចឹងធ្វើអញ្ចឹងគឺបងប្អូនបានប្រាជ្ញាគ្នាព្រោះឯងឃូស៊ីបងឯងខ្ញុំលក់ឃូស៊ីមកដល់ពេលនេះខ្ញុំដឹងតែឃូស៊ីខ្ញុំកម្រិតណាបកែគូសំដែរខ្ញុំដួលម៉ូតូមុខស្នាមលេបនិងលៀបចាអត់បាត់ទេមិនបាច់ហាយថាទៅអត់មុខតែលៀបតែឃូស៊ីបាត់ពិតមែនអីយ៉ាតែដៃមួយបកគេយេឃើញទេឃូស៊ីបាត់ស្នាមខ្លាំងណាបងណែពីណាគេម្លាយទីមកសុំទៅទុកទុកមួយចាចណាហើយចណាមកហើយចណាមែនឃូស៊ីបាត់ស្នាមមែនស្នប់ចិត្តឃូស៊ីបាត់ស្នាមខ្លាំងមែនចាប៉ាខេម៉ាប្អូនញ៉ាំអស់ពីកំប៉ុងឥឡូវបាត់ឫដងហើយអូយអរគុណប៉ាខេម៉ាអរគុណស្នប់ចិត្តចាអូហូយតែដៃមួយទៅរំហើបពេកណែកូនណាបងគាត់យកឈុត165កូនបងនៅប្រវត្តិបងខ្ញុំតម្លែឲ្យកូនកូនតាក់តងទៅសិនបងខ្ញុំឡាយលក់កូនរងគ្រោះហើយណាបងខ្ញុំឡាយនេះឡាយលក់កូនរងគ្រោះហើយបងនិយាយទៅកុំខថ្ងៃខំស្រែកឡើងចង់ដាច់កលោនឹងលក់ឲ្យកូនរងគ្រោះទេនិយាយទៅឲ្យតែកូនកូនមានលុយចាយចិត្តាកូនម្ដាយនៅណាកូនអើវិញវិញកូនប្រាប់ចិត្តាមកតម្លែមកតម្លែលេខទៅអើម៉ែមកតម្លែឲ្យសៃមូវវិញអាយសិមូវមើលកូន
អូខ្ញុំរលែងឃើញព្រះឯងប៉ាក់មកចាស់តែទៅភ្ញៀវឡើងវិញវិញនៅណាកូនវិញវិញនៅណាកូនបងបងក៏តម្លែលែងនៅប្រវត្តិណាកូនហាងម៉ាច់បងអូអូនចុះតម្លែពីតាំងអូន5ថ្ងៃទីចាប់ប្រម៉ូសិនឯងហើយចិត្តណាមកជួយឡានទីចាយទឹកទឹកទឹកមួយខ្ញុំនៅអាមេរិកញ៉ាំកាហ្វេឃូស៊ីហើយក៏ឆ្ងាញ់ញ៉ាំហើយស្រួលខ្លួនមែនអូជីតាបងជីតាអរគុណបងបងសុតជីតាអូជីមានសួរបងប្អូនអាមេរិកចាស់ផ្ទះដែរលប៉េះលប៉ះកុំបកាយប្រកាន់បងណារដ្ឋាលក្ខណៈលក់ទូសាប់ដៃក៏ខ្ញុំគិះកដៃលេបឃូស៊ីឥឡូវជីហើយអរគុណឃូស៊ីណាអូយបងសំឡាញ់ហើយអានប៉ុណ្ណឹងអានណាអានហើយគេប្តឹងខ្ញុំហើយអត់ខ្វល់សូមអានសិនតោះ5ថ្ងៃចាប់ប្រម៉ូសិនលឿនមកឥឡូវនេះបងប្រម៉ូសិនអើវិញវិញកូនកណៃឃើញនៅកណៃឃើញលេខបងនៅកូនបងនៅប្រវត្តិណាកណៃតាក់ទងទៅបងឥឡូវណាតោះឥឡូវបងប្រម៉ូសិនជួយបងសិនដល់សារ5ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបើបងយកមកកំប៉ុង33បងណាមួយកំប៉ុង33ដុល្លារបងសម្លាញ់មួយកំប៉ុង33ដុល្លារហូបបានមួយខែទៅ2ខែមានប្រម៉ូសិនតាចិត្តាสนับสนุนចាំតិចចាយប្រម៉ូសិនជូនណាមួយកំប៉ុង33ដុល្លារតម្លៃពីមុនមកកំប៉ុង38រដងលក់ណាបងណាប្រម៉ូសិនលក់លក់ប្រម៉ូសិនរដង38ដុល្លារតែពេលនេះឥឡូវនេះចុះនៅសល់33ដុល្លារតែប៉ុណ្ណោះអត់អត់ថែមទេតែបងយកពីកំប៉ុង66 2កំប៉ុង66ដុល្លារហូបបាន2ខែទៅ4ខែ2កំប៉ុង66ដុល្លារហូបបាន2ខែទៅ4ខែថែមខលឡាជែនត្រីមកប្រអប់ខលឡាជែនត្រីជួយសក់ជួយកញ្ចក់ជួយស្បែកញ៉ាំហើយការពារផ្ដាសាយបាត់ផ្ដាសាយណាបងណាញ៉ាំហើយកាត់បន្ថយការជួយសក់ជួយសក់ដុះល្អណាខលឡាជែនត្រីនេះមកប្រអប់ចា20ដុល្លារថែមជូនចាអញ្ចឹងនេះគឺប្រម៉ូសិន66ដុល្លារបាន3មុខចាណែណែណែបងបងបងរាតកៅម៉ែក្មេកខ្ញុំគាត់សរសៃទាញខ្ញុំទិញឃូស៊ីគាត់ហូបអស់4កំប៉ុងឥឡូវជា 80% ហើយយេចាចាបងចាអរគុណបងសម្លាញ់ចិត្តអូនហើយអរគុណបងណាសម្រាប់កូនហើយលេបល្អណាស់សំណងចិត្តហូបល្អណាស់ចានេះ66ណាប្រម៉ូសិន66ដុល្លារគឺបានឃូស៊ីបៃតង2ប្រអប់បានខូឡាជែនត្រីអូឃូស៊ីបៃតង2កំប៉ុងបានខូឡាជែនត្រីមកប្រអប់បង1 2 3ចាណាប់ចិត្តអូខេតើឥឡូវសូមយកប្រម៉ូសិនចុះតម្លៃ2តាំងហ៎បងចាអូនប្រម៉ូសិនប្រម៉ូអុយអូនអូនមុខនឹងចាស់ឥឡូវនេះអូនប្រម៉ូសិនចុះតម្លៃ2តាំងបងក៏បកកែប្រកាន់ណាអូនចាស់ម៉ែអូនក៏អូនចង់ក្មេងដែរគឺសាឡាអុយណាប់ចិត្តយ៉ាឥឡូវនេះអូនសូមធ្វើការបញ្ចុះតម្លៃជក់2តាំងជូនបងប្អូនអតិជនជាទីស្រឡាញ់គឺបងទិញចាមួយកំប៉ុង2កំប៉ុង3កំប៉ុង4កំប៉ុង5កំប៉ុង5កំប៉ុងតម្លៃ160ចុះណាផៃសៃអូននេះផៃសៃអូនប្រាំកំប៉ុង165ដុល្លារបងប្រាំកំប៉ុង165ដុល្លារចាប្រាំកំប៉ុង165ដុល្លារបងទិញពេលនេះឥឡូវនេះមកនេះបងអូនសុំថែមជូតបងមួយកំប៉ុងទៀតបងសម្លាញ់បងអូនថែមជូតបងមួយកំប៉ុងទៀតអញ្ចឹងបានន័យថា165ដុល្លារបងបាន16កំប៉ុង5ថែម1ប្រម៉ូសិន5ថែម1 165ដុល្លារបាន6កំប៉ុងអញ្ចឹងបងយក165ដុល្លារចែកនឹង6អញ្ចឹងស្មើនឹងមួយកំប៉ុង27ដុល្លារ5កាក់ទេចាយេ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 អូនេះបងសិទូក៏ថាញ៉ាំអូញ៉ាំមកបងឃើញផាអូអត់ទៀងទេណប់អត់ទៀងទេណប់ចាចាអឺគេបុកគ្រឹះធ្វើទេ165ដុល្លារបាន6កំប៉ុងអញ្ចឹងស្មើនឹង1កំប៉ុង27ដុល្លារ5កាក់អត់ដែរមានប្រម៉ូសិនហ្នឹងបងប្រវត្តិសាស្ត្រលក់តែ5ថ្ងៃទៀតឯងអូយអាប់អូហូយបងទិញអកូនបងអត់ដែរមានប្រម៉ូសិនហ្នឹងបងលក់តែ5ថ្ងៃទៀតបងសំឡាញ់ចាអូបងហូបបានបងអត់ដែរមានអូនចូលមកអត់ដែរមានប្រម៉ូសិនហ្នឹងឯងណែណែចូលមកលឿននេះដកចេញសិនអត់ដែរមានទេបងលក់តែ5ថ្ងៃទៀតទេបងចាលក់តែ5នេះឲ្យអ្នកទាស់ជួយឲ្យ feedback គាត់ទាស់ចាគាត់ចាទៀតអូខេជម្រាបសួរបងប្អូនហេមកសិនបាទសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំទាស់កូនខ្ចីបងប្អូនណាអញ្ចឹងបងប្អូនដូចខ្ញុំនិយាយអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាទាស់ទាស់សរសៃខ្ចីអញ្ចឹងបងប្អូនអាចសួរចាស់ចាស់បានថាទាស់នោះវាមានវាយ៉ាងម៉េចពេលដែលយើងមានបញ្ហាទាស់អញ្ចឹងការទាស់វាខុសគ្នាបាទសម្រាប់ខ្ញុំវិញខ្ញុំទាស់គឺឈឺក្បាលចុកដល់ក្របភ្នែកអញ្ចឹងចាស់ចាស់ក៏ដឹងហើយថាឈឺក្បាលចុកក្របភ្នែកយ៉ាងម៉េចពេលដែលយើងចុកក្របភ្នែកលេបនិយាយទៅលេបថ្នាំគឺមិនងាយបាត់ទេមិនបាត់ហ្មងមិនថាមិនងាយទេណាមិនបាត់តែម្ដងអញ្ចឹង
ខ្ញុំញ៉ាំខូស៊ីនិយាយទៅគឺបើចាប់តាំងពីដើមលក់រហូតដល់ឥឡូវកាលមុនខ្ញុំញ៉ាំកបបៃតងណារហូតដល់ឥឡូវវាចូលដបង5 6ឆ្នាំហើយរហូតដល់ឥឡូវខ្ញុំកើតកូនទី2បាន4ខែទៀតហើយខ្ញុំមិនដាច់ទាស់ទេអញ្ចឹងបងប្អូនគួរតែដឹងថាខូស៊ីល្អយ៉ាងណាខ្ញុំសុំសោះអាតែមកហេតាអូយមកញ៉ាំឃើញអីគេមិនស្គាល់ម៉េចតើចាំបងប្អូនចាំបានឈុតពិសេសបងប្អូនបងប្អូនប្រម៉ូសិន5កំប៉ុង165ដុល្លារចាយកំប៉ុងណាចាយចូល5កំប៉ុង165ដុល្លារបងប្អូនណាចំណេញតែង5កំប៉ុងថែមជូន1កំប៉ុង5ថែម1បងប្អូនកូនទៅយក6កូននឹង165ដុល្លារតើ5ថ្ងៃទៀតណាចែកចាចែកអស់5ចែក6 165ដុល្លារចែកនឹង6អញ្ចឹងបងប្អូនឃើញហើយ27ដុល្លារកន្លះគូសីអាចដែរមានតម្លៃ27ដុល្លារកន្លះហេបងប្អូនទិញ1កំប៉ុងតម្លៃ33ដុល្លារត្រូវអត់ប៉ុន្តែបើសិនជាបងប្អូនចូលលុយគ្នាទិញឥឡូវនេះតម្លៃ5កំប៉ុង165ខែជួយបងប្អូន1កំប៉ុងអញ្ចឹងបានន័យថា1កំប៉ុងតាម27ដុល្លារកន្លះហេតើអត់សិនប្រម៉ូសិនរូបរួមបងណាហើយប្រម៉ូសិនសាមគ្គីចាមិនបនការសាមគ្គីបងប្រម៉ូសិនសាមគ្គីអញ្ចឹងបងប្អូនតែតែមានអ្នកធ្វើការជាមួយបងប្អូនអ្នកក្បែរខ្លួនហ្នឹងតែតែប្រើប្រាស់គូស៊ីហើយថាលក្ខណៈលក់ទូសាកូនខ្ញុំគីកដៃដៃលេបគូស៊ីឥឡូវជាឲ្យបងអរគុណគូស៊ីណាស់ចាអូហូយបងហើយអ្នកអ្នកគ្រប់ប្រើបណ្ដឹងចាបងណាបងមើលតា feedback ភ្ញៀវទៅបានទេបងណែហើយ live ប៉ឹងញ័រដៃចេះចេះលឿនឡាយប៉ឹងញ័រដៃមែនទេបើឡាយខ្លួនឯងអីតែឡាយមួយចែកដល់ចឹងហ្មងយល់ចាញ់វាទៅយល់លីឡាយប៉ឹងញ័រដៃចាអូឃើញគេគេអួតសក់គេណាចាគេអួតសក់គេដើម្បីលក់សបូតាមពិតសក់នឹងតាមដើមប៉ុណ្ណឹងសម្រាប់កូនហើយលាមបានបងអូយបងហើយចានិយាយទៅគឺថាជំរាបសួរបងញឹមរុនជំរាបសួរបងរុនអរគុណចានិយាយទៅគឺនិយាយទៅអត់យល់ទេបងចាអរគុណបងញឹមរុនអរគុណចាអញ្ចឹងបងប្អូន5ថ្ងៃទៀតចាប់កំប៉ុងពណ៌ស្វាយអូយខ្ញុំញ៉ាំឡាក់ណែអរណាអរគុណម៉ានិចអរគុណចាបងតែខ្ញុំញ៉ាំឡាក់ណែឡើយហ្នឹងញ៉ាំរុនមនុស្សគាត់ល្អអីមនុស្សគាត់ស្អាតហើយសុភមេរី